ហើយចំណងអន្តរការមកជាប្រភេទសារនិងស្ពីរ៉ូលីណាសារនិងស្ពីរ៉ូលីណាបច្ចុប្បន្នមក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 
ចាំបានខ្ញុំមានចាប់ទេតែ30ដុល្លារគាត់ជួយចាប់ថាពីចាប់នេះទៀតស្រាប់មានគេនេះក៏ដូចគ្នាដែរខ្ញុំមកគេចាប់ខ្ញុំមកគេចាប់លេងទៀតស្រាប់មានគេនេះក៏ដូចគ្នាដែរខ្ញុំមកគេចាប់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 
ในแต่ละไลฟ์ที่ได้ตั้งกันเป็นพิเศษซึ่งแต่ที่มันดักลายผมมองแต่ที่เบอร์ดักผมมองไว้เนี่ยอัพเดทเกมร้อย